កណ្ណាជារាយវាឆក់ហ្នឹងពេលប្រែបងបាយឆក់ទៅគុកវាហ្នឹងដៃវាឆក់ប្រសើរវាមានជាតិដែកជាតិដែកក្នុងហ្នឹងណាជាតិដែកក្នុងហ្នឹងវាច្រើនតិច 1% បានយើងនឹងដឹងនៅពេលដែលយើងវិភាគឲ្យណាទីប្រសើរចឹងតែឆក់ជាតិដែកណាហ្នឹងគេមិនឆក់ទេអានេះជាវិធីដែលយើងញែកច្បាស់អំពីអាចដែកហើយនឹងរ៉ែណាគឺឆក់ដែកណាចាំឥឡូវយើងមើលអានេះដូចគ្នាអានេះមានវាជាអាចដែកណាហ្នឹងវាវាអត់ឆក់ទេនេះចាំមើលទីហោះខាងនេះយើងមើលនេះដែកនេះអាចដែកធំធំហ្នឹងឃើញអាចអាចដែកណាអាចដែកយើងមើលដូចធ្ងន់ដូចដែកចឹងប៉ុណ្ណាវាអត់ឆក់ទេវាអត់ទេណាវាអត់វាឆក់ទេវាវាវាអស់វាអស់ជាតិដែកវាអស់ជាតិដែកយើងមើលអត់មានជាតិដែកទេមកមានទេតែបើមើលអានេះជារ៉ែដែកមើលតែណាគឺវាឆក់ណាវាឆក់ណាចឹងណាអានេះដូចគ្នាដែរនេះជារ៉ែដែកដូចគ្នាដែរណាដាក់តែឆក់តែមានខ្លាំងមានតិចមានតិចខ្លាំងមានតិចហ្នឹងតបតាមតិចតិចណាយ៉ាងមួយយ៉ាងតែនោះនេះចាណាអានេះជានោះយើងដែកគោយើងរកឃើញនោះហ្នឹងនេះបើជាប្រទេសដែកស្អីនេះដែកគេមុនប្រើនេះហ្នឹងណាអានេះគឺជាវិធីដែលយើងញែកយ៉ាងយើងមើលប្រទេសអត់ដឹងទេប៉ុន្តែថាពេលមានគ្រឿងទៅសំគាល់ទៅបញ្ញាដល់ចាំវិញខ្ញុំប្រាប់ទៅឲ្យវិញប្រាប់ខ្ញុំគេមកពីឆក់ទាំងតែសារសារធាតុដែកហ្នឹងគេតែស្លទៅវាកើតជាដែកណាហើយទៅអាមិនមែនដែកទេវាខ្លាចជាអាចដែកចុកនេះជាដែកណាអាចដែកបាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដោយបងប្អូនបានមើលពីខាងដើមនៃវីដេអូរួចមកហើយនេះគឺជារបៀបមើលរ៉ែដែកដែលបានមកពីកំណាយនៅស្ថានីយ៍ស្លដែកបុរាណភ្នំបូកដែលស្ថិតនៅភូមិស្រែចង្ហូតសង្កាត់រុនតាឯកក្រុងរុនតាឯកដែលជោសែននៅទិសអាគ្នេយ៍នៃភ្នំបូកបាទនេះគឺជាទិដ្ឋភាពក៏ដូចជាសកម្មភាពខ្ញុំនិងក្រុមការងារជិះទៅកាន់ទីតាំងឡស្លដែកបុរាណភ្នំបូកនេះឯងគឺត្រូវជិះតាមភ្លឺស្រែហើយទិដ្ឋភាពនៅក្នុងខែវស្សានេះគឺមានការពិបាកបន្តិចដោយសារមានភ្លៀងហើយភ្លឺស្រែវាតូចផងកន្លែងខ្លះក៏មានទឹកដក់ចឹងទៅពួកខ្ញុំមួយបាទនេះគឺជាផ្លូវបងប្អូនយើងកាត់សម្រាប់តែបោះគោយន្តរទេះគោអីជាដើមទេបើជិះម៉ូតូគឺមានការពិបាកខ្លះអាចថាល្អលផងឥឡូវខ្ញុំបានទុកម៉ូតូនៅពកដាផ្លូវដើម្បីធ្វើដំណើរដោយថ្មើរជើងទៅកាន់ទីតាំងស្លោដែកបុរាណនោះក្រោយពីបានទុកម៉ូតូហើយខ្ញុំថតជុំវិញឲ្យមើលនេះផ្លូវលក្ខណៈជាផ្លូវរទេះបើពីដើមមិញអាចថាជារទេះគោប៉ុន្តែបច្ចុប្បន្នគឺជាគោយន្តបងប្អូនមានចម្ងាយមិនឆ្ងាយប្រមាណដែរប៉ុន្តែដើរទៅវាឆ្ងាយគួរសមពុកម៉ែបងប្អូនទាំងអស់គ្នាទិដ្ឋភាពខែវស្សានៅទីតាំងនេះគឺមើលទៅស្រស់ស្អាតបងប្អូនគឺវាស្រែមានទឹកហើយស្រែទាំងនោះត្រូវបានបងប្អូនប្រជាពលរដ្ឋយើងពួកគាត់ព្រោះស្រូវបានដោះមកពណ៌ខៀវស្រងាត់ដែលជាការតាក់ទាញមួយអាចមើលទៅឃើញស្រស់ស្អាតហើយនៅតាមភ្លឺស្រែនៅតំបន់នោះឃើញថាមានដើមឈើដើមត្នោតស្អាតស្អាតជាពិសេសយើងមើលទៅខាងឆ្វេងដៃគឺមានភ្នំបូកដែលទិដ្ឋភាពទាំងនោះ
អាចថាជាការតាក់ទាញមួយសម្រាប់ឲ្យបងប្អូនយើងជិះកាត់តាមផ្លូវចេញពីបដាភ្នំបោកទៅរុនត្អែកឬក៏បន្ទាយស្រីអីពួកគាត់អាចផ្ដិតយកទេសភាពស្អាតស្អាតក៏ដូចជារំសាយអារម្មណ៍នៅពេលដែលបងប្អូនយើងគាត់ធ្វើដំណើរតាមផ្លូវបាទឥឡូវនេះខ្ញុំបានមកដល់ទីតាំងកម្មាយស្ថានីយ៍ស្លដែកបុរាណហើយហើយបងប្អូនយើងមានការរាក់ទាក់នៅពេលដែលឃើញពួកខ្ញុំទៅដល់ហើយតមកប្រទេសស្រីដឹងបានមិនបងអង្គយូខ្ញុំក៏បានថតផ្ដិតនៅសកម្មភាពក្រុមការងារគាត់បានបំពេញការងារទៅតាមទួលនីតិរបស់គាត់រៀងៗខ្លួនន ៅជ្រុងនីរដីនៃស្ថានីយ៍ស្លដែកភ្នំបោកនេះគឺមានប្រាសាទមួយដែលមានឈ្មោះថាបាទប្រាសាទលាក់នាងគឺកសាងនៅសតវត្សទី10ហើយនេះគឺជាទិដ្ឋភាពដែលខ្ញុំបានមកថតផ្ដិតវីដេអូខ្លះៗដើម្បីចែកជូនបងប្អូនដើម្បីទស្សនាស្វែងយល់ហើយតើបងប្អូនណាខ្លះដែលធ្លាប់បានមកលេងប្រាសាទលាក់នាងនេះដែលចូលមកដល់ប្រាសាទលាក់នាងនេះហើយតាមផ្លូវចូលមកហ្នឹងទាំងត្រូវជីតាមភ្លឺស្រែក្រោយតែអ្នកភូមិបាទវីដេអូនេះវារៀងវែងបន្តិចហើយខ្ញុំបាទព្យាយាមកាត់ឲ្យខ្លីដែរដើម្បីកុំឲ្យវាវែងពេកបន្តពីថតចប់នៅប្រាសាទនេះខ្ញុំក៏ធ្វើដំណើរត្រឡប់មកវិញស្របពេលដែលក្រុមការងាររៀបចំបាយទឹកលំអងពួកគាត់បានអញ្ជើញក្រុមការងារខ្ញុំហូបបាយជាមួយពួកគាត់ហើយដែលហូបពិសេសមែនទែនដែលក្រុមការងារគាត់ឲ្យអ្នកភូមិគាត់ជួយធ្វើម្ហូបឲ្យហើយថ្ងៃនេះក៏ជាថ្ងៃដែលមាត់ខ្ញុំមានសំណាងបានមកចំការដ្ឋានកម្ពាយដែលមានបាយទឹកចាំទទួលសូមអរគុណក្រុមការងារលោកគ្រូដែលបានទទួលបាយទឹកដល់ពួកខ្ញុំអឺចុចតានោះមកជ្រោយទៅបាទសូមអធិស្ឋានពុកម៉ែបងប្អូនទាំងអស់គ្នាដោយសារខ្ញុំអត់សូវចេះនិយាយបញ្ចូលសម្លេងអីប្រហែលទេបញ្ចូលសម្លេងនេះគឺភ្លាមភ្លាមឆាវឆាវអញ្ចឹងប្រកាសជាមានកន្លែងខ្លះវាមានការខុសឆ្គងសូមអធិស្ឋានពីសំណាក់ពុកម៉ែបងប្អូនទាំងអស់គ្នាសង្ឃឹមថាខ្ញុំនឹងវឹកហាត់សិក្សារៀនសូត្រការផលិតវីដេអូនេះកាន់តែមានគុណភាពបន្ថែមទៀតសូមអរគុណសម្រាប់ការទស្សនារបស់ពុកម៉ែបងប្អូនទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយឆ្នាំហើយលោកពួតចេញខ្ញុំមកហៅខ្ញុំនេះតែមកបាត់មានបាយឆាបាយឆាមកស្ថានអរេខ្ញុំចិត្តភាក់បោទៅហើយយើងឆាយបាទចឹងហើយដាក់ខាងហ្នឹងមកលោកភៀកលោកនេះអូនចូលវិញចាំបាយតើភៀកមានមកចាំបាយអូននេះនេះហ្នឹងអត់ឈីឡូនេះមកអត់នោះខំទៅលាប់ពីផងមកទីកន្លែងនេះគេកាត់នំសអខំតែដាក់ទីយើងបាក់ឌូហើយតែមកដាក់ទីយើងបាក់ឌូហើយចាអីដាក់ពេញពេញមកមុខបាទអ្នកឌូបាយឲ្យញើមសោះដាក់ឌូបាយហ្នឹងអត់នោះខ្វែហើយធុងបាយមិនក៏បានដាក់ខាញ់ហើយគេក៏ឌូបាយមកហ្នឹងមកមកហើយគ្រប់ហើយគ្រប់ហើយសូមកម្លាំងជួយអូយ៉ាអូយអាវងវិញបាយខាអត់មានឆ្នាំមកជុំមកបានលោកគ្រូហូបបាយទៀតអ្ហាគ្រូលេខខនសំតាមីសំតាមីក្រាសំសំគេនឹងបាទដាក់ទៀតអានេះសំចានមកខឹកមកបើមានទៅណា
ទៅដល់អាចនេះឈ្ងាញ់អាចធំគឺបានបាននេះបាននេះគឺមិនទៅវិញទៅជ្រក់អីគេអត់ជក់ជុំតែជក់មកមានបាយវាគឹមកោះពេកគឺទេតើខ្ញុំមកពិសាវិបត្តិខ្ញុំខ្ញើគេទីអង្គចា៎មកបាទ